ព័ត៌មានជាបន្តទៅទៀតនេះពាក់ព័ន្ធទៅនឹងវិស័យអប់រំសិក្សាធិការវិញម្ដងជុំវិញប្រសាសន៍លើកឡើងរបស់មន្ត្រីជាន់ខ្ពស់នៃក្រសួងអប់រំគឺលោកជំទាវកឹមសេដ្ឋានីរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាបានលើកឡើងថារាជរដ្ឋាភិបាលកម្ពុជាដាក់ចេញគោលនយោបាយដើម្បីធានាថាការសិក្សារបស់កូនកូនសិស្សានុសិស្សនៅតែអាចបន្តបានគ្រប់រូបភាពនៅក្នុងអំឡុងពេលប្រឈមនឹងការរីករាលដាលនៃជំងឺ COVID-19 ការថ្លែងរបស់លោកជំទាវកឹមសេដ្ឋានីយ៉ាងដូចនេះនៅក្នុងពិធីប្រគល់ប័ណ្ណសរសើរជូនបុគ្គលិកថ្នាក់ដឹកនាំឆ្នើមវិជ្ជាបណ្ឌិតបញ្ជាក់ការសិក្សាប័ណ្ណសរសើរនិងអាហារូបករណ៍ជូនដល់សិស្សពូកែប្រចាំឆ្នាំសិក្សា 2021-2022 នៃសាលាអន្តរជាតិអាស៊ាននៅរុស្ស៊ីថ្ងៃទី16ខែតុលាឆ្នាំ2022នៅវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាលោកជំទាវរដ្ឋលេខាធិការបន្តថាថ្ងៃនេះយើងចាំបានថាកាលពី2ឆ្នាំ2021យើងមិនអាចជួបជុំគ្នាធ្វើពិធីអបអរសាទរបែបនេះបានទេប៉ុន្តែនៅឆ្នាំ2022នេះក្រោមគតិបណ្ឌិតដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានឹងការខិតខំប្រឹងប្រែងចូលរួមទាំងអស់គ្នាពីគណៈគ្រប់គ្រងលោកគ្រូអ្នកគ្រូមេដាបេដាសិស្សានុសិស្សទាំងអស់គឺយើងអាចជួបជុំគ្នានឹងអបអរសាទរនៅសមិទ្ធផលរួមបើទោះបីជានៅក្នុងរយៈពេលជាង2ឆ្នាំកន្លងមកនេះកម្ពុជាក៏ដូចជាពិភពលោកទាំងមូលបានប្រឈមនឹងការលំបាករងគ្រោះដោយវិបត្តិ COVID-19 ប៉ុន្តែយើងនៅតែធានាថាការសិក្សារបស់កូនកូនសិស្សានុសិស្សនៅតែអាចបន្តបានគ្រប់រូបភាពលោកជំទាវរដ្ឋលេខាធិការក៏សូមថ្លែងអំណរគុណដល់មេដាបេដាអាណាព្យាបាលសិស្សដែលបានខិតខំប្រឹងប្រែងចំណាយថវិកាវិនិយោគទៅលើការសិក្សារបស់បុត្រធីតាស្វែងរកនៅទីកន្លែងដែលផ្ដល់នូវការអប់រំមួយដ៏ពិតប្រាកដប្រកបដោយគុណភាពឧត្តមភាពនិងគុណធម៌ចូលរួមជាមួយនឹងរាជរដ្ឋាភិបាលក៏ដូចជាក្រសួងអប់រំយុវជននិងកីឡានៅក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សដ៏ពិតប្រាកដមួយសម្រាប់កម្ពុជាលោកជំទាវបន្តថាក្នុងនោះក្រសួងអប់រំយុវជននិងកីឡាតែងតែចាត់ទុកវិស័យឯកជនគឺជាដៃគូដែលមិនអាចខ្វះបានសម្រាប់ការចូលរួមលើកកម្ពស់គុណភាពអប់រំព្រោះថាក្រសួងអប់រំឬក៏រាជរដ្ឋាភិបាលមិនអាចសម្រេចជោគជ័យតែឯងបាននោះទេគឺទាមទារនូវការចូលរួមពីអ្នកពាក់ព័ន្ធទាំងអស់សមិទ្ធផលដែលសាសនសិស្សទទួលបាននៅថ្ងៃនេះគឺជាការខិតខំប្រឹងប្រែងរួមគ្នាទាំងអស់គ្នាដើម្បីការអប់រំការអប់រំដើម្បីទាំងអស់គ្នាគ្មានការវិនិយោគណាទទួលបានផលចំណេញជាងការវិនិយោគលើវិស័យអប់រំនោះទេ